ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Ema Thy Thy នៅពេលនេះសូមលើកចុចនៅព័ត៌មានមួយចាដែលតាក់ទងទៅនឹងចាសិល្បករសិល្បករនីចាដែលគាត់បានចូលរួមជួយទៅដល់ប្រជាពលរដ្ឋដែលជួបគ្រោះទឹកជំនន់ដែលបានដាក់ចំណងជើងថាចាមិនមើលនឹងភ្នែកនោះទេតារាខ្មែរទាំងនេះគឺបានចំណាយទឹកប្រាក់ជាច្រើនជួយដល់ប្រជាពលរដ្ឋជួបគ្រោះទឹកជំនន់ អញ្ញាយបានថាចាសិល្បករសិល្បករនីល្បីល្បីជាច្រើនដួងឲ្យតែប្រជាពលរដ្ឋជួបទុក្ខលំបាកឬក៏មានរឿងបែបណាគឺតែងតែមានវត្តមានតារាប្រុសស្រីចាគឺចេញមុខមកជួយទាំងកម្លាំងកាយនិងកម្លាំងចិត្តជាពិសេសគឺនាំយកនៅថវិកាផ្ទាល់ខ្លួនបរិច្ចាគមិនស្ដាយនោះទេដោយទង្វើទាំងនេះបញ្ជាក់ឲ្យឃើញពីទឹកចិត្តដ៏ប្រពៃនិងគួរឲ្យសរសើរតែម្ដង យ៉ាងណាមិញចាប្រហែលថ្ងៃចុងក្រោយនេះអាយនិយាយបានថានៅតាមបណ្ដាខេត្តជាច្រើនគឺកំពុងតែជួបនៅបញ្ហាគ្រោះធម្មជាតិចាវីប្រហាដោយឲ្យភ្លៀងធ្លាក់អត់ឈប់ឈរបណ្ដាឲ្យលិចនៅផ្ទះប្រជាពលរដ្ឋនិងដំណាំផ្សេងៗជាដើមមិនត្រឹមតែប៉ុណ្ណោះអាចធ្វើឲ្យមានផលប៉ះពាល់ដល់ការរស់នៅដោយសារផ្ទះប្រជាពលរដ្ឋមួយចំនួនគឺត្រូវបានទឹកជន់លិចចាមិនអាចស្នាក់នៅបាននិងត្រូវបានជម្លៀសចេញទៅកាន់ទីកន្លែងមាន
ឲ្យមានផលចាស់ប៉ះពាល់ទៅដល់បងប្អូនប្រជាពលរដ្ឋចាស់ជាច្រើននៅតាមបណ្ដាខេត្តចាស់សិល្បករសិល្បករនីល្បីល្បីនៅក្នុងប្រទេសកម្ពុជារបស់យើងចាស់ក៏មិននៅស្ងៀមនោះដែរបាននាំយកនៅថវិកាផ្ទាល់ខ្លួនជួយទៅដល់ប្រជាពលរដ្ឋនៅក្នុងគ្រាលំបាកដែលតារាប្រុសស្រីទាំងអស់នោះមានដូចជាចាស់គឺលោកព្រាបសុវណ្ណចាចេះលោកព្រាបសុវណ្ណហ្នឹងគឺគាត់បានឧបត្ថម្ភចាអង្គចំនួន2តោនចាហើយការពីថ្មីថ្មីនេះគឺបានបន្ថែមជាមួយនឹងថវិកា 5,000 រៀលចាទៅកាន់ប្រជាពលរដ្ឋដែលកំពុងជួបគ្រោះចាដោយសារទឹកចំនួនហ្នឹងចាចឹងការពីប្រហែលថ្ងៃមុននេះខ្ញុំបានជម្រាបជូនព័ត៌មានមួយតទៅទៅនឹងលោកព្រាបសុវណ្ណហ្នឹងគឺគាត់បានចូលរួមចាអង្គ2តោនចាដែលតាមរយៈ page Facebook របស់លោកហេងឡុងហ្នឹងចាគឺបានចាថ្លៃអំណរគុណចាទៅដល់លោកព្រាបសុវណ្ណចាហើយឥឡូវនេះក៏បានបន្ថែមជាមួយនឹងអាទឹកប្រាក់ចាដល់ច្រើនទៀតចាទី2គឺកម្ពុជាតារាចម្រៀងបរោះដូចគ្នាដែរចាគឺលោកខេមរៈស្រីមុនលោកខេមរៈស្រីមុនគឺបានបរិច្ចាគទឹកប្រាក់សរុបចំនួនដល់ទៅចាំ1250ដុល្លារជូនទៅដល់ប្រជាពលរដ្ឋដែលកំពុងជួបគ្រោះទឹកជំនន់ចានេះក៏ជាការអរគុណចាថ្លែងអំណរអរគុណចាតាមរយៈលោកហេងឡុងផងដែរទី3គឺចាអ្នកនាងពេជ្រសោភាអ្នកនាងពេជ្រសោភាគឺបានបរិច្ចាគទឹកប្រាក់សរុបចំនួន1000ដុល្លារទៅកាន់ប្រជាពលរដ្ឋដូចគ្នាដែរចានេះតាមឲ្យដឹងតាមរយៈលោកហេងឡុងដែលគាត់បានបង្ហោះថ្លែងអំណរគុណទៅដល់តារាចម្រៀងរបស់យើងចាហើយមួយវិញទៀតនោះគឺម៉ាមីនិងចាដេឌីថ្មីថ្មោនេះណាចាគឺអ្នកនាងស៊ូវិសាហើយនិងលោកថូមីដែលទៅតាមសម្រាប់កូនចាប្រហែលថ្ងៃមុននេះក៏បានឧបត្ថម្ភជាទឹកប្រាក់500ដុល្លារទៅកាន់ប្រជាពលរដ្ឋដែលកំពុងតែជួបគ្រោះរសារទឹកចំនួនផងដែរចាអញ្ចឹងនេះគឺជាតារាប្រុសស្រីរបស់យើងចាដែលគាត់បានចូលរួមចែករំលែកនៅសេចក្តីសុខតខ្លួនជូនទៅដល់បងប្អូនចាតាមរយៈថាវិការជួយទៅដល់ចាអ្នកដែលកំពុងតែជួបជាមួយនឹងបញ្ហាលំបាកដោយសារតែគ្រោះទឹកជំនន់ចាហើយក៏នៅមានតារាយើងផ្សេងទៀតផងដែរចាហើយនឹងខ្ញុំនឹងបន្តជម្រាបជូនទៅដល់អស់លោកអ្នកទៀតចាបើសិនជាមានព័ត៌មានថ្មីបន្ថែមទាក់ទងទៅនឹងការចូលរួមរបស់តារាយើងផ្សេងទៀតចាអញ្ចឹងព័ត៌មានរបស់យើងក៏សូមបញ្ចប់តែប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នានៅវីដេអូក្រោយទៀតចាសសូមអរគុណសូមជម្រាបលា